គុំចាស់មកឃើញថាតើទៀនដែលព្រះពុទ្ធសាសនាឲ្យតម្លៃជាទៀនអ្វីគុំចាស់នៅក្នុងចំណោមទៀនទាំងពីរមានអមិសទៀននិងធម្មទៀននេះយើងនិយាយបញ្ចូលពាក្យថាអមិសទៀននិងធម្មទៀននឹងស្អីសិនអញ្ចឹងអមិសទៀនបានន័យថាឲ្យរបស់របរបាយទឹកនំចំណីសម្ពុតក៏ឲ្យសម្ភារៈខាងក្រៅអាហ្នឹងគេហៅអមិសៈអមិសទៀនដល់ធម្មទៀនក៏ឲ្យចំណេះដឹងបញ្ញាញាណកាយយល់ដឹងសតិបញ្ញាស្មារតីតាមពិតទៅវាល្អទាំងពីរប៉ុន្តែគាត់ថាឲ្យមួយល្អជាងគឺឲ្យចំណេះដឹងឲ្យល្អជាងប៉ុន្តែថាបើអង្គុយទៅឲ្យចំណេះដឹងអត់គ្នាអត់បាយហូបអាហ្នឹងក៏មិនស្រួលដែរត្រូវមានបាយមានទឹកហូបគ្រប់គ្រាន់ហើយបានអាចពង្រៀនផ្ដល់ចំណេះដឹងឲ្យនឹងបន្តទៅសូម្បីតែពុទ្ធមានបរិសម្នាក់មកពីមើគូមកពី10ថ្ងៃត្រង់ហេវបាយខេខខេខមកសុំព្រះអង្គដើម្បីស្ដាប់ធម៌ព្រះអង្គថាព្រះអង្គពិនិត្យថាដូចជាហេវណាស់ស្ដាប់ធម៌ចូលទេក៏ប្រាប់ឲ្យម្ចាស់ទៀននឹងដាក់បាយទឹកឲ្យគាត់ហូបសិនទើបព្រះអង្គសម្ដែងធម៌ជាខាងក្រោយអញ្ចឹងវាមានតម្លៃទាំងសងខាងប៉ុន្តែថាបើសំខាន់មែនទែនខ្មែរយើងមានចូលចិត្តថាបង្រៀនស្ទូចត្រីភាសាជាងឲ្យត្រីហូបអញ្ចឹងប៉ុន្តែក្នុងន័យនេះគឺថាយើងឲ្យចំណេះដឹងដល់អ្នកដទៃបុគ្គលនឹងអាចជួយលើកស្ទួយជីវិតខ្លួនឯងបានរឹងមាំខ្លួនឯងផងហើយជួយដល់ក្រុមគ្រួសារបងប្អូនម៉ែឪផងហើយបើមានសមត្ថភាពខ្ពស់ទៀតអ្នកនឹងអាចដឹកនាំប្រទេសឲ្យបានខ្ពង់ខ្ពស់ដឹកនាំសង្គមនឹងឲ្យបានប្រសើរដោយសារបានក្រេបយកចំណេះដឹងនឹងធម្មតាក្រុមចាស់ត្រឡប់ទៅរឿងបុណ្យផ្កាដដែលគុំចាស់មើលឃើញថាតើបុណ្យផ្កាអាចសង្គ្រោះចូលនៅក្នុងទានទាំងពីរទេក្នុងចំណោមទាំងអស់នឹងមានទាំងអមិសទានដូចគុំចាស់លើកឡើងខាងដើមរួមទាំងធម្មជាតិសាតែធ្វើទៅយកទៅធ្វើសាលាធ្វើសាលាបកកើតចំណេះអញ្ចឹងហើយនឹងអមិសទានគឺថាជួយបកកលលក្ខណៈឲ្យឃើញជារូបវ័នគឺតួសាលានឹងតែម្ដងហើយជួយរឿងនឹងគុំចាស់មើលឃើញថាសារៈសំខាន់ទេក្នុងនាមយើងជាពុទ្ធសាសនិកត្រូវបំផុសរឿងនេះឲ្យមានឡើងក្នុងបរិបទយើងនេះបាទបាទតាមពិតរឿងបុណ្យការប្រាក់នេះតាំងពីណាពីណីមកយូរហើយដោយគ្រូសាស្ត្រាចារ្យលើកមកតាំងពីស្មារតីក្មេងនេះធ្វើផ្លូវអីដែលប្របាក់ប្របិនជីកស្រះអីតតាចារអីហ្នឹងនាំគ្នាប្រកាសបកោបអ្នកចូលតាមផ្លូវហ្នឹងអ្នកបើកបរហ្នឹងក៏ចូលអាហ្នឹងជាពិធីបុណ្យរួមរួមសាមគ្គីមួយហើយសប្តាហ៍ថ្ងៃស្មារឃើញដែរឧទាហរណ៍ម្នាក់ណាឈឺធ្ងន់មែនទែនគេប្រកាសគ្នាតាម Facebook អ្នកណាចូលអីអញ្ចឹងទៅក៏ជាទម្រង់នៃបុណ្យផ្កាប្រាក់ដែលធ្វើដោយមិនដឹងខ្លួនដែរជារឿងការរួមរួមសាមគ្គីជួយសង្គ្រោះអ្នកដែលមានទុក្ខហ្នឹងហើយវានៅលើទិសដៅឧទាហរណ៍ក្នុងករណីដែលយើងធ្វើបុណ្យផ្កាប្រាក់ដើម្បីកសាងសាលាវាមានទាំងអមិសទានមានន័យថាអគារហ្នឹងគេហៅថាសេនាសនៈទានសេនាសនៈមានតែកន្លែងជ្រកកន្លែងពូនកន្លែងរៀនកន្លែងសូត្រមានតាំងពីមន្ទីរពេទ្យមានសាលារៀនមានសាលាឆោទានអីទាំងហ្នឹងសុទ្ធតែសេនាសនៈអញ្ចឹងឬក៏កន្លែងដែលអន្តេវាសិកដ្ឋានអីអញ្ចឹងទៅអញ្ចឹងវាជាអមិសទានហើយធម្មទានជាកន្លែងដែលផ្ដល់ចំណេះដឹងអញ្ចឹងវាបានទាំងសងខាក្រុមចាស់សាធុក្រុមចាស់ត្រឡប់ទៅលោកសាស្ត្រាចារ្យលោកសាស្ត្រាចារ្យមើលឃើញយ៉ាងម៉េចបន្តទៀតជុំវិញគតិបុរាណរបស់យើងដែលមានការលើកឡើងជាច្រើនហូហែមកដូចជាភាពឆ្លាតវៃរបស់ពុទ្ធការីជនរបស់យើងដែលឆ្នៃពីបុណ្យផ្កាដែលពីមុនសម័យដើមគឺថាបើថាបូជាផ្កាផ្កាមែនទែនមកប៉ុន្តែពេលនេះយើងបំលែងផ្កានោះទៅជារូបិយប័ណ្ណវិញបាទចំណុចនេះលោកសាស្ត្រាចារ្យមើលឃើញថាតើទស្សនៈអប់រំដែលជាគ្រឹះគោលនៅក្នុងនោះចង់បង្ហាញពីអ្វីវិញបាទនេះគឺជាការបង្ហាញប្រាប់អំពីទស្សនវិស័យនៃការជួយមនុស្សនៅក្នុងសង្គមខ្មែរតាមរយៈប្រវត្តិសង្គម
ចំណុចទី2គឺក្រៅពីការបង្ហាញពីទស្សនវិស័យសម្រាប់ជួយគ្នាទៅវិញទៅមកនៃប្រវត្តិសង្គមគឺការបង្ហាញពីការអប់រំដែលយើងនិយាយមិញមិញប្រគុណណាបានលើកឡើងអំពីអំពីសទ្ធានិងធម្មទានចំណុចធម្មទានដែលខ្ញុំចង់លើកឡើងមកពេលនេះគឺចង់និយាយថាបានផ្ដួលគំនិតចិត្តសម្រាប់ឲ្យអ្នកទាំងឡាយបានคลายទៅជាគំរូនៅពេលដែលគេរៀនតាមដូនតាគេរៀនតាមបុព្វការីជនរបស់គេគេចាប់ផ្ដើមធ្វើអំពើល្អនោះដោយការប្រឹងប្រែងស្វាធ្យាយនៅគំនិតធ្វើទីនឹងហើយការដែលធ្វើបុណ្យការដែលបដូរអំពីការថ្វាយត្រឹមផ្កាហើយឥឡូវដូរពីថ្វាយត្រឹមកម្មមានលុយមានកាក់គឺការច្នៃប្រឌិតនេះគឺជាចំណុចដែលយើងនិយាយខាងដើមជាសិល្បៈនៃការជួយសម្រាប់អតីឧបត្ថម្ភសង្គមសម្រាប់ជួយសម្រាប់ជាតិសម្រាប់ជួយសម្រាប់អ្នកដែលត្រូវការប៉ុន្តែដូចខ្ញុំលើកខាងដើមដែរគឺមនុស្សទាំងអស់នៅលើពិភពលោកយើងនេះសុទ្ធតែជាអ្នកមានតម្រូវការទាំងអស់ចឹងតម្រូវការច្រើនជាតម្រូវការដែលកើតចេញអំពីអ្នកដែលមានវិបត្តិនៅក្នុងជីវិតចឹងអ្នកមានវិបត្តិនៅក្នុងជីវិតនឹងបង្កើតតម្រូវការច្រើនណាស់ប៉ុន្តែតើធ្វើម៉េចទៅដើម្បីយើងបានជួយអ្នកទាំងអស់នោះបានបុណ្យផ្កានេះគឺជាការរួមចំណែកក្នុងការផ្ដល់ជាលក្ខណៈសាធារណៈត្រង់ហ្នឹងដែលខ្ញុំនិយាយថាវាគឺជាការបែងចែកពីការត្រឹមទៅថ្វាយផ្កាហើយទៅជាលុយកាក់ពីព្រោះសម័យដើមដែលយើងមិនទាន់មានលុយមានកាក់អីច្រើនយើងថ្វាយផ្កាក្នុងគំនិតដែលជ្រះថ្លាក្នុងការបូជាកាលណានិយាយពីផ្កាគឺយើងបូជាហើយប៉ុន្តែដល់ធ្វើជាទៀនយើងបានឲ្យផ្កាទៅនៅប្រចាំប្រទេសណាអីគេធ្វើដូចយើងអញ្ចឹងដែរអត់មកតែមានអ្នកឈឺអីគេឲ្យផ្កាគេមិនដាច់យកលុយទៅឲ្យទេឲ្យផ្កាឲ្យផ្កាដូចគ្នាហើយឥឡូវដល់ពេលសង្គមយើងត្រូវការដើម្បីប្រើប្រាស់ដើម្បីជាធនធានក្នុងការដោះស្រាយបញ្ហាដែលខ្ញុំនិយាយថាអ្នកដែលគ្នាអត់ឃ្លានគ្នាលំបាកដែលមានបញ្ហាជីវិតនឹងឯងចឹងយើងបដូរមកជាការធ្វើជាផ្កាប្រាក់អញ្ចឹងទៅដើម្បីរួមចំណែកឲ្យមនុស្សមានការសុបាយអ្នកដែលធ្វើទៀននឹងក៏សុបាយអ្នកដែលទទួលទៀននឹងក៏សុបាយអញ្ចឹងកាលណាយើងសុបាយនឹងធ្វើឲ្យគេសុបាយយើងនឹងទទួលការសុបាយនៅពេលដែលឃើញគេសុបាយតែបើក្នុងជីវិតរបស់យើងមិនសុបាយនឹងធ្វើឲ្យគេសុបាយទេឃើញគេសុបាយពេលណាយើងពិបាកពេលហ្នឹងក៏មិនថាចំពោះជាតិសាសន៍របស់យើងដូចខ្ញុំនិយាយខាងដើមសម្បូរដោយមនុស្សពេញចិត្តនឹងការសុបាយរបស់អ្នកដទៃហើយសម្បូរដោយមនុស្សទទួលអបអរសាទរចំពោះការសុបាយរបស់អ្នកដទៃនេះហើយគឺជាសង្ឃធម៌មួយដ៏សំខាន់សម្រាប់ឧត្តមគតិនៃជនជាតិខ្មែរយើងបាទសាធុលោកសាស្ត្រាចារ្យប្រគុណម្ចាស់អីណាស់សាជាថ្មីម្ដងទៀតបាទអភិយទានចាត់ជាទានដ៏ប្រសើរក្នុងលោកដែលមាននៃសម្ដៅការជួយសង្គ្រោះគ្នាទៅវិញទៅមកក្នុងសភាពជាមនុស្សជុំវិញរឿងនឹងដដែលប្រគុណម្ចាស់មើលឃើញថាតើនិយមន័យបែបទស្សនវិជ្ជារបស់ពុទ្ធសាសនាវិញអភិយទានមានជំរឿហួសពីនឹងឬក៏ក្នុងកម្រិតត្រឹមតែមនុស្សកម្រិតនៃការដកដង្ហើមត្រឹមប៉ុណ្ណឹងទេបើយើងនិយាយពីរឿងអភ័យយើងអាចនិយាយពីរឿងការអត់ឱនអត់ទោសដល់អ្នកដទៃអភ័យមានន័យថាឲ្យការមិនមានភ័យដល់អ្នកដទៃត្រឹមចាឧបមាថាមាននៅស្មើលើកឧទាហរណ៍នៅប្រទេសស្រីលង្កាគេមានវប្បធម៌គេមួយបើម៉ែឈឺគោនឹងចង់ធ្វើបន់គឺទៅទិញគោដែលត្រៀមនឹងគេសម្លាប់ហើយយកទៅលែងនៅតំបន់មួយជាអភ័យភូមិតំបន់ហ្នឹងគេឲ្យតែសัตว์លែងនៅកន្លែងហ្នឹងគេអត់ទៅសម្លាប់ទេអញ្ចឹងគេគិតថាអូគេបានឲ្យអភ័យដល់សัตว์ដែលកំពុងតែមានគ្រោះភ័យហ្នឹងហើយគេទិញបន់ហ្នឹងជូនដល់មេដាមេដាស្រុកយើងមានទម្រង់ដែរឧទាហរណ៍ថាយីចាប់សាចាប់សัตว์យីមកលេងអញ្ចឹងតើក៏ជាការឲ្យអភ័យយកត្រីទៅលេងយកអីទៅលេង
ប៉ុន្តែថាបើសិនជាឲ្យរៀងវែងរៀងជ្រៅជាងនឹងតិចមិនមែនត្រឹមតែសัตว์ទេសัตว์ក៏ត្រូវការសេរីភាពក៏ត្រូវការស្អីសុខដែរនេះអ្នកដែលមានទុកឧទោសថាអ្នកនឹងឈឺកំពុងតែមានភ័យអ្នកនឹងភ្លើងឆេះផ្ទះកំពុងតែមានភ័យអ្នកនឹងមានបញ្ហាវិបាកផ្លូវចិត្តក៏ពុំតែមានភ័យសត្វលោកទាំងអស់សត្វតែមានភ័យប្រពន្ធលោកថាសត្វតែមានភ័យគ្រប់គ្នាអ្នកមានអ្នកក្រអ្នកទូចអ្នកធំស្ដេចមន្ត្រីសត្វតែភ័យខ្លាចស្លាប់ភ័យខ្លាចភ័យខ្លាចចាស់ភ័យខ្លាចមានបញ្ហានេះបញ្ហានោះដល់ពេលព្រះអង្គមកសំដែងធម៌អប់រំណែនាំជួយឲ្យមនុស្សបាត់ភ័យហ្នឹងជាមហាអភ័យទានរបស់ប្រពន្ធធម្មទានហ្នឹងជាមហាអភ័យទានមានន័យថាជាវិធីសាស្ត្រធ្វើឲ្យមនុស្សបាត់បង់នៅភាពភ័យខ្លាចនៅក្នុងជីវិតកណ្ដាលកណ្ដាលជាសាធុជាការពិតហើយដូចជាស្ដាយដូចជាបុណ្យផ្កានេះជាដើមគឺដើម្បីជាអភិយធានមួយដ៏សំខាន់ដោយនឹកឃើញថាប្រសិនបើមានអវិជ្ជាមិនចេះមិនដឹងទេនឹងមានភ័យកាន់ខ្ពស់ដូច្នេះជំរុញរឿងនេះឲ្យទៅជារូបរាងឡើងត្រឡប់ទៅលោកសាស្ត្រាចារ្យលោកសាស្ត្រាចារ្យរឿងនេះក្នុងបរិបទជាលក្ខណៈទម្រង់នៃវិស័យអប់រំនេះវិញនៅពេលដែលអភិយទានបែបនេះវាមានវិសាលភាពមួយខ្លះសម្រាប់ជួយដល់សង្គមនេះការធ្វើដំណើរទៅមុខប្រកបដោយនិរន្តរភាពក៏ដូចជាសុខដុមរមនីទាំងផ្លូវចិត្តនិងផ្លូវកាយនិយាយពីសុខដុមរមនីកម្មនេះគឺជាការធ្វើឲ្យទស្សនៈនៃមនុស្សនៅក្នុងសង្គមនោះរស់នៅជាមួយគ្នាដោយសេចក្តីពេញចិត្តបាទมันមានគិតថានៅនេះក្រនោះមានទេគឺការរស់នៅដោយសេចក្តីពេញចិត្តអញ្ចឹងកាន់តែយើងធ្វើអភិយទានដោយការប្រើប្រាស់នៃវិធីបុណ្យផ្កាសាមគ្គីបុណ្យផ្កាប្រាក់ដែលយើងបានលើកឡើងវិញមិញនេះគឺបានផ្ដល់ទៅដល់ការអប់រំចិត្តអប់រំមនុស្សពួកបុណ្យផ្កាភាកច្រើននៅក្នុងសម័យមុននេះគឺខ្ញុំអាចនិយាយថាសម័យមុនសង្គ្រាមមុននេះគឺថាបុណ្យផ្កាភាកច្រើនគឺកសាងសាលារៀនកសាងថ្នាក់រៀនកសាងបណ្ណាល័យនឹងមុនសម័យសង្គ្រាមដល់ក្រោយសម័យសង្គ្រាមមកបុណ្យផ្កាភាកច្រើនគឺឲ្យជួយទៅដល់អ្នកទុក្ខជនជួយទៅអ្នកក្រីក្រអ្នកខ្សត់មានធ្វើស្ពានមានធ្វើស្ពានឆ្លងដោយសារសង្គ្រាមទៅវាបាក់បែកទៅអឥឡូវនេះដោយរាជរដ្ឋាភិបាលលោកសម្បូរបែបក្នុងការផ្ដល់នៅកន្លែងសម្រាប់បណ្ដុះវិជ្ជាបុណ្យផ្កាទាំងអស់នឹងបានបដូរពីការទៅសង់សាលាទៅបង្កើតសភៅបង្កើតសត្រាបង្កើតការសរសេរសភៅផ្ដល់អនុសាសន៍ជូនទៅដល់អ្នកនិពន្ធដោយសារធ្វើបុណ្យផ្កាយ៉ាងទៅមានបុណ្យផ្កាដើម្បីតែនិពន្ធសិភៅបង្កើតបានសិភៅអាហ្នឹងគឺឈានទៅដល់ការបង្កើតនៅធម្មទានគឺការបង្កើតនៅចំណេះដឹងក្នុងន័យដែលយើងនិយាយថាអភិយទានដែរព្រោះកាលណាមនុស្សបានចេះបានដឹងដោយសារការអានមនុស្សបានចេះបានដឹងដោយសារការរៀនមនុស្សបានចេះបានដឹងដោយសារការគិតពីការអានគេខ្លាយទៅជាមនុស្សរំលោះភ័យរំលោះភ័យនៅក្នុងជីវិតខ្ញុំមិនអាចនិយាយបានគេបាត់ភ័យទេប៉ុន្តែគ្រាន់រំលោះភ័យអានសភើច្រើនអាចរំលោះភ័យព្រោះអានសភើច្រើនចេះដល់ពេលចេះទៅដឹងទៅត្រូវធ្វើមិនគេចអំពីភ័យចិត្តគេចបានកម្រិតណានោះវាអាស្រ័យទៅលើសមត្ថភាពដែលចេះពីការអានចេះពីការរៀនអញ្ចឹងកាន់តែយើងធ្វើបុណ្យផ្កាដើម្បីផ្ដល់ឲ្យនៅតម្លៃនៃការបណ្ដុះបណ្ដាលដូចជាយើងបង្កើតជាកន្លែងបណ្ដុះបណ្ដាលបង្កើតជាធម្មសាលាបង្កើតជាសភៅបង្កើតជាសត្រានោះគឺជាចំណុចសំខាន់ដែលខ្ញុំចង់និយាយថាគឺអភិយទានដែរដែលធ្វើឲ្យមនុស្សចាក់ផុតអំពីតម្លៃនៃការបារម្ភព្រួយក្នុងជីវិតតែមានន័យថាបានធ្វើខ្លួនញ៉ាំងខ្លួនឲ្យផុតអំពីគ្រោះនៃអវិជ្ជាផងដែរកាលណាចេះដឹងទៅបានផុតពីគ្រូអវិជ្ជាចិនគ្រូអវិជ្ជានឹងហើយដែលយើងត្រូវយកចិត្តទុកដាក់ថាជនទាំងឡាយណានៅជាប់ដិតដាបអវិជ្ជាក្រាស់ជនទាំងឡាយនោះគឺស្ថិតនៅក្នុងហិច្ឆតាហើយឲ្យស្ថិតនៅហិច្ឆតានោះហើយដែលជាអំពើបាប
អញ្ចឹងគណៈអត់ហេតុថាប្រភពប្រភពដែលញ៉ាំងឲ្យមានអំពើបាបក្នុងជីវិតគឺដោយសារមនុស្សនឹងវាមានអដិញ្ញាវិជាហើយដោយសារតែមនុស្សនឹងវាមានមហិច្ឆតានៃតណ្ហានឹងខ្លួននឹងអញ្ចឹងផ្គុំជោគនេះអាចធ្វើអំពើបាបបានប៉ុន្តែដល់ធ្វើយើងធ្វើបុណ្យអដិញ្ញាផ្កាយរបស់យើងយើងប្រកាសឲ្យមានសភុយើងជំរុញឲ្យមានបណ្ណាល័យសម្រាប់អានយើងជំរុញឲ្យមានការបង្កើតធម្មសាលាដើម្បីឲ្យមានប្រសង់លោកចូលរួមក្នុងការអប់រំនៅតាមភូមិតាមឃុំបង្កើតអដីគេថាសាលាសំណាក់ដើម្បីសាលាគេថាឆោតទៀនបាទឆោតទៀនសម្រាប់គេទាំងឡាយនេះបានជ្រុកអីបានអញ្ចឹងអានោះសិតទឹកបង្ហាញប្រាប់អំពីតម្លៃនៃគុណធម៌អញ្ចឹងខ្ញុំយល់ឃើញថាការដែលប្រជាជាតិយើងខ្មែរយើងនៅបន្តការធ្វើពិធីបុណ្យផ្កានេះគឺដើម្បីបំពេញនៅកុសលទាំងឡាយទាំងអស់នឹងឯងគឺអំពីសទានផងធម្មទានទៀតហើយដល់យើងនិយាយពីអភ័យទានទៀតកាន់តែប្រសើរទៀតព្រោះបានញ៉ាំងឲ្យមនុស្សនឹងខ្លាយផុតចាកអំពីអវិជ្ជារបស់ណារំលោះភ័យលោកសាស្ត្រាចារ្យបាទ